ប្រធានបទតាមផ្លូវនេះខ្ញុំដាក់ថាហេតុអ្វីបានចេះតែប្រាថ្នាចង់បានសេចក្តីសុខបើទោះជាបញ្យលហាមយ៉ាងម៉េចក៏មនុស្សនៅតែប្រាថ្នាចឹងបើទោះជាបញ្យលថាសុខនោះវាមិនមែនបានមកពីការប្រាថ្នាទេវាបានមកពីហេតុនៃសេចក្តីសុខនោះក៏នៅតែមនុស្សប្រាថ្នាចឹងឯងមិនបានចេះថាប្រាថ្នាសុខរហូតចឹងជាពិសេសគឺអ្នកដែលមានជំនឿសាសនាឬក៏ជំនឿលើវត្ថុស័ក្តិសិទ្ធិអីផ្សេងផ្សេងហ្នឹងរាល់ការដុតធូបធ្វើមាត់ជាប្អូចហ្នឹងទោះប្រាថ្នាស្អីស្អីហ្នឹងចុងក្រោយគឺសុំតែបានសុខមិនចេះតែប្រាថ្នាចឹងប្រាថ្នារាល់រសិលប្រាថ្នារាល់ថ្ងៃឲ្យតែបានមិនចាំបាច់និយាយអីទេសូម្បីតែថ្វាយអង្គមប្រសងហ្នឹងក៏សុំបានសេចក្តីសុខដាក់បាតហ្នឹងក៏ចង់បានតែសេចក្តីសុខទៅធ្វើបុណ្យហ្នឹងក៏ប្រាថ្នាសុំបានតែសេចក្តីសុខល្មិចបានអញ្ចឹងមិនបានអាហ្នឹងវាដូចជាពេញនិយមហើយដូចជាបំបានសុំដូចជាមិនអស់ចិត្តហ្នឹងមិនអញ្ចឹងពិសេសយើងទៅវត្តទៅវាអីចឹងហ្វាយគុំពុទ្ធរូបសំបីតែក្នុងធោសោតហ្នឹងក៏មានសេចក្តីប្រាថ្នាសុំឲ្យបានសុខប្រាថ្នាទៅរហូតដល់ប្រាថ្នារហូតមានន័យថាម៉េចវាដូចខ្វះរហូតមែនទេដូចមិនដែលបានតែមើលអត់ដែលនៅតែប្រាថ្នារហូតហ្នឹងហើយអានេះខ្ញុំមិនមែនជាការបន្ទោសអីទេបើតែចង់ឲ្យរមូលហេតុម៉ារីនីឆ្លើយថាទំនងជាមកពីមានទុកហ្នឹងហើយត្រូវហើយមែនតើទៅមកពីមានទុកនឹងឯងបើមានសុខស្រាប់ហើយមិនដឹងទៅប្រាថ្នាសុខអីទៀតមែនទេមកពីមានទុកហ្នឹងឯងចាំបើយើងដោះស្រាយទុកមិនបានផងសុខកើតដែរដូចយើងទៅពេទ្យយើងចង់ឲ្យជាជំងឺយើងចង់ឲ្យមានសុខភាពល្អមិនបានចេះទៅពេទ្យទៅចង់ឲ្យជាចឹងតែមកវាមានជំងឺបើអត់ឈឺទេអត់ទៅពេទ្យទេលេបថ្នាំអីចឹងដែរមិនមែនឯងលេបថ្នាំទេតើមានបញ្ហាបាត់លេបថ្នាំប៉ុន្តែដើម្បីឲ្យវាជាពីជំងឺហ្នឹងមិនមែនគ្រាន់តែចង់បានជាវាជាទេវាត្រូវមាន process របស់វាត្រូវមានដំណើរការរបស់វាយ៉ាងហោចដឹងថាខ្លួនឈឺសិនបើអត់ដឹងថាឈឺផងចង់បានតែជាហ្មងវាមិនដឹងថាស្អីជាស្អីឈឺ
ដោយមនុស្សស្រែករកការជាពីជំងឺតែមិនដឹងថាខ្លួនឈឺហើយមិនហ៊ានពិនិត្យរមេរោគបងប្អូនត្រឡប់ទៅវិញកាលពីសម័យអេតកាលនោះមកពីខ្វះការថែទាំផងហើយនឹងម្យ៉ាងទៀតមនុស្សមិនហ៊ានប្រឈមមុខនឹងការពិតអត់ហ៊ានទៅពិនិត្យទេទោះបីមានអាការៈឈឺសុខភាពចុះខ្សោយអីយ៉ាងម៉េចមនុស្សភាគច្រើនអត់ហ៊ានទៅពិនិត្យទេខ្លាចឃើញថាមានជំងឺអេតណាមួយវាខ្មាស់គេអីអីចឹងណាស្លាប់ដោយអីដូចមិនសូវខ្មាស់គេបើថាស្លាប់ដោយអេតហ្នឹងកាលនោះដូចខ្មាស់គេតែជាលទ្ធផលអ្នកដែលគេទៅពិនិត្យឃើញគេអាចរសារនៅ privacy បានតើពេទ្យអាចឲ្យលាក់ក៏បានមានអីហើយគេអាចមានថ្នាំពជាគេអាចធ្វើយ៉ាងណាឲ្យសុខភាពប្រសើរឡើងរស់បានអាយុវែងដូចគេដូចឯងចឹងឲ្យតែដឹងតើអមានជំងឺហ្នឹងហើយប៉ុន្តែអ្នកដែលមិនបានទៅពិនិត្យឬក៏អ្នកដែលសង្ស័យដែរតែមិនបានទៅពិនិត្យនៅតែដើរវាងពីការពិតអាយុខ្លីច្រើនណាកាលហ្នឹងខ្លីចឹងសួរបន្តទៀតថាតើគេពិនិត្យរោគរោគពិនិត្យឲ្យកើតរោគឬក៏ពិនិត្យឲ្យដឹងថាមានរោគពិនិត្យឲ្យដឹងថាមានរោគឬអត់នេះអញ្ចឹងការពិនិត្យឲ្យដឹងថាមានរោគឬអត់ជារឿងល្អឬក៏ជារឿងអាក្រក់មិនមែនជារឿងអាក្រក់ទេការព្យាបាលមានប្រសិទ្ធភាពគឺនៅពេលដែលយើងពិនិត្យឃើញថាជារោគអ្វីពិតប្រាកដប្រសិនបើមិនដឹងឈ្មោះអីទេព្យាបាលដាក់ថ្នាំព្រាវហើយអញ្ចឹងបើកាលណាព្យាបាលដាក់ថ្នាំព្រាវការជាពីជំងឺនោះក៏ដូចជាសង្ឃឹមតិចដែរខ្ញុំលើករឿងនេះដើម្បីទាញមកប្រធានបទដែលខ្ញុំនិយាយនេះម្នាក់ស្រឡាញ់ណាស់ពាក្យថាសេចក្តីសុខតែអត់ព្រមពិនិត្យមើលមេរោគដែលបំផ្លាញសុខអញ្ចឹងណាមេរោគដែលបំផ្លាញសុខគឺទុកមួយថ្ងៃអញ្ចឹងមុនពេលទៅដល់ព្យាបាលចិត្តឲ្យវាមានភាពប្រសើរឡើងឲ្យទទួលបានថាសុខដែលខ្លួនប្រាថ្នានោះវាទល់ថាដឹងថាជីវិតនឹងជាទុកសិនហើយទុកនោះយើងមិនដឹងថាទុកដោយប្រការណាផងហើយយើងទៅព្យាបាលរោគសុខហ្នឹងអញ្ចឹងហើយបានខ្ញុំថារោគវាមិនដែលចេះឃើញសោះហ្នឹងធ្វើបុណ្យប្រាថ្នាតាំងពីមិនតាន់ការលោកដល់ការហើយលោកដល់មានកូនលោកដល់មានចៅសួរថាលោកយាយឈប់ប្រាថ្នានៅឈប់ប្រាថ្នារោគអសុខហ្នឹងនៅកាន់តែប្រាថ្នាទៀតផងកាលមុនប្រាថ្នាសម្រាប់តែខ្លួនឯងដល់មានប្តីប្រាថ្នាសម្រាប់ប្តីទៀតដល់មានកូនប្រាថ្នាសុំសុខសម្រាប់កូនទៀតដល់មានចៅប្រាថ្នាសុំសុខសម្រាប់ចៅទៀតឃើញទេអញ្ចឹងមានន័យថាម៉េចមានន័យថារស់សុខដែរឃើញព្រោះអត់ដឹងថាទុកស្អីបងប្រៀបដូចជាយើងទៅព្យាបាលជំងឺទាំងដែលមិនដឹងកើតរោគអីគ្រោះថ្នាក់ណាបងប្អូនព្យាបាលចិត្តដាក់ថ្នាំដែលមិនដឹងរោគអីហ្នឹងគ្រោះថ្នាក់ជំនឿទាំងឡាយដែលយើងជឿនឹងវាជាសិទ្ធិសេរីភាពហើយដូចថ្នាំទាំងឡាយដែលយើងទៅទិញនឹងវាជាសិទ្ធិសេរីភាពហើយយើងមានលុយចេះទិញទៅ
គេលក់អនឡាញគេលក់ស្អីស្អីឬក៏តាមតូបឆ្នាំអីហ្នឹងជាតែទិញទៅសិតបងប្អូនលុយបងប្អូនសិតបងប្អូនប៉ុន្តែ advice របស់ doctor គាត់មិន recommend អញ្ចឹងទេអនុសាសន៍របស់គ្រូពេទ្យរបស់ doctor ចិត្តធម៌មែនទេនោះគាត់មិនអាចនិយាយថាបងប្អូនមានឆ្នាំបងប្អូនទៅទិញឆ្នាំអីលេទិញទៅកុំឲ្យទៅបៀតបៀនគេទិញលេបខ្លួនឯងចេះតែទិញទៅ doctor មិនអាចនិយាយចឹងបានទេបងប្អូនបើទោះជាឃើញថាបងប្អូនមិនបានទៅបៀតបៀនគេក៏ប៉ុន្តែឃើញថាការលេបឆ្នាំខុសរបស់បងប្អូនវានឹងបំផ្លាញបងប្អូននឹងឯងដូចគ្នានឹងសប្បុរសទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមដែលព្រះអង្គណែនាំសត្វលោកហ្នឹងមិនមែនត្រឹមតែមិនឲ្យបងប្អូនទៅបៀតបៀនអ្នកដទៃទេគឺមានបំណងមិនចង់ឲ្យសត្វលោកហ្នឹងបៀតបៀនខ្លួនឯងទៀតគឺមានបំណងមិនឲ្យសត្វលោកហ្នឹងបៀតបៀនខ្លួនឯងទៀតមិនមែនត្រឹមតែយើងរស់តែយើងកុំឲ្យតែបៀតបៀនគេតែរឿងមិនបៀតបៀនគេហ្នឹងល្អហើយតែបើបៀតបៀនខ្លួនឯងក៏មិនល្អដែរយល់ទេហ្នឹងហើយយើងរាល់ថ្ងៃអំពើល្អរបស់យើងធ្វើមកថារស់នៅតែយើងមិនបៀតបៀនគេហ្នឹងធ្វើល្អប៉ុណ្ណឹងល្អចប់ប៉ុណ្ណឹងប៉ិនសួរថាចប់បើបៀតបៀនខ្លួនឯងក៏វាអត់ល្អឃើញទេបៀតបៀនខ្លួនឯងក៏អត់ល្អព្រោះតែយើងមានបញ្ហាមួយវាមិនមែនមានបញ្ហាតែយើងមួយអីវាបញ្ហាដល់មនុស្សជុំវិញយើងយើងជឿខុសមួយខុសរឿងអីមួយនាំគេខុសមកកណោយើងថាជឿអីស្រែកខ្ញុំប៉ុន្តែបើយើងជឿលើមនុស្សដឹកនាំយើងខុសវាវិនិច្ឆ័យអន្តរធានទាំងអស់ទៅគ្នានោះតែហើយដឹកខ្ញុំលើកពីប្រពុតក្មេងហៅថាយ៉ាងប៊ូដានៅនេប៉ាល់គេទើបចាប់ខ្លួនពាក់កណ្ដាលឆ្នាំមុននេះឆ្នាំមុនហ្នឹងជាងពាក់កណ្ដាលឆ្នាំមុននេះល្បីថាគុយសមាធិអត់ក្រោកអត់ផឹកទឹកអត់ហូបបាយអត់ឆានអត់អីគេទុកសក់គេលងវែងហើយអានេះល្បីខ្នាតអន្តរជាតិកាលហ្នឹងឃើញជនបរទេសអីទៅគោរពសុំសឹកមកកណោណែប៉ុន្តែកាលហ្នឹងព្រះអង្គសាសជានិយាយដែរតែយើងវាមិនមែនខ្នាតប្រពុតគេខ្នាតមនុស្សសាមញ្ញខ្ញុំនិយាយថាខ្នាតមនុស្សសាមញ្ញគឺមិនដែរយកក្នុងនាមខ្នាតមនុស្សអស្ចារ្យណាយកទៅនិយាយដល់ចឹងវាមិនសូវខ្លាំងដល់អ្នកមកបោកប្រឆោតយើងសិនយកខ្នាតមនុស្សអស្ចារ្យយកមកបោកដល់ចឹងវាស្រូបទាញមនុស្សច្រើនហើយទីបំផុតគេរកឃើញបាត់អក្រិតមកកណោហ្នឹងបោកទាំងលុយបោកទាំងខ្លួនប្រានធ្វើបាបគេថា sexual harassment ណារំលោភបំពានផ្លូវភេទទៀតអញ្ចឹងព្រះរបស់គេហ្នឹងចឹងហើយតែខ្លាចជាព្រះអញ្ចឹងហើយណានិយាយមួមមួមគ្រោះថ្នាក់អ្នកនិយាយហ្នឹងគឺជន់រងគ្រោះហ្នឹងឯងអ្នកមកការពារហ្នឹងហើយអញ្ចឹងបានស្អីក៏ដោយវាមានហេតុទើបមានផលដូចសុខហ្នឹងចឹងដែរសុខក្នុងលោកនេះដែលយើងប្រាថ្នាហ្នឹងគឺសុខដែលគូជាមួយទុក្ខដែលនៅក្នុងភ្នែកពុទ្ធជនយើងទាំងឡាយប្រាថ្នាសុខហ្នឹងមិនដែលប្រាថ្នាសុខជាអេកន្តបរមសុខទេគឺប្រាថ្នាសុខដែលជាគូជាមួយនឹងសេចក្តីទុក្ខដូចគ្នានឹងយើងប្រាថ្នាជាជំងឺអញ្ចឹងណាប្រាថ្នាសុខភាពល្អពីជំងឺអញ្ចឹងណាគឺជាសុខភាពដែលវាផ្ទុយគ្នាពីឈឺ
អញ្ចឹងដើម្បីឲ្យវាមានសុខភាពល្អវាទោះតែយើងឃើញទោសនៃជំងឺណាទោះតែយើងឃើញទោសនៃជំងឺបានយើងអាចថែរក្សាឲ្យមានសុខភាពល្អឧទាហរណ៍ថាឥឡូវអាម៉េចបានគេមិនឲ្យឡើងខ្លាញ់ខ្លាំងអញ្ចឹងឃើញទោសរៀនឃើញទោសវាស្អីឃើញទោសថាខ្លាញ់កូលេស្តេរ៉ុលអីវាកើតឡើងហ្នឹងវាធ្វើឲ្យចរន្តឈាមរបស់យើងហ្នឹងវាដើរមិនស្រួលវាស្ទះវាអីអញ្ចឹងទៅឃើញទោសអាហ្នឹងឃើញវាបំផ្លាញសុខភាពអញ្ចឹងដល់ពេលដែលយើងសម្រួលយ៉ាងណាឲ្យឃើញថាមេរោគឬក៏ជាតិខ្លាញ់ឬក៏ជាតិស្ករហ្នឹងវាជាទោសនៃរាងកាយហើយដូចជាមិនបាច់បន់យកសុខភាពល្អផងធ្វើហេតុយ៉ាងណាក៏មិនឲ្យតែពួកជំងឺទាំងអស់ហ្នឹងវាបៀតបៀនពេកទៅសុខភាពល្អបាទឃើញទេហ្នឹងហើយរឿងធ្វើនៅក្នុងទេដែលយើងបើកបអញ្ចឹងយើងមិនបាច់សុំឲ្យខ្ញុំមានសវត្ថភាពទេយើងប្រយ័ត្នកុំឲ្យតែបើកខុសហ្នឹងប្រយ័ត្នឲ្យកន្លែងខុសហ្នឹងសវត្ថភាពវាមានឯងតាសុខដូចគ្នាតាមពិតសុខមានឯងនេះទោះបីជាសុខដែលជាសង្ខារធម៌ហ្នឹងក៏វាមានឯងដែរប៉ុន្តែវាកើតពីការកំណត់ដឹងទុកសិនហ្នឹងគ្រាន់តែកំណត់ដឹងទុកតែបន្តិចតែបន្តិចមិនដឹងទុកតែបន្តិចផ្លូវចិត្តហ្នឹងបានធូរដែរថាសុខដែលយើងប្រាថ្នាហ្នឹងកុំឲ្យកើតទុកកុំឲ្យវាសោកសៅពេកណារាល់សាវកទាំងឡាយដែលលោកស្បើយពីសេចក្តីទុកហ្នឹងតែថាបានសុខផ្លូវចិត្តហ្នឹងគឺមកពីស្គាល់ទុកច្បាស់ហ្នឹងឯងតែយើងនាំគ្នាដើរពីសេចក្តីពិតហ្នឹងដូចខ្ញុំលើកឧទាហរណ៍ប្រៀបធៀបចឹងព្រោះអ្នកខ្លះអាចស្ដាប់យល់ដោយសារការលើកឧទាហរណ៍ប្រៀបធៀបប្រាថ្នាឲ្យតែស្រួលខ្លួនទៅទិញឆ្នាំប៉ាតណាប៉ាតណីមកផឹកចឹងទៅប្រាថ្នាអីប្រាថ្នាឲ្យស្រួលខ្លួនតែអត់ព្រមពិនិត្យថាខ្លួននឹងវាមានបញ្ហាអីណាវាខ្វះហ្នឹងដល់ពេលពិនិត្យទៅវាខ្វះពេលទៅដឹងថាការមិនស្រួលនឹងវាមកពីអីជាងកាលថានឹងធ្វើតាមដំបូន្មានគ្រូពេទ្យតិចតួចពេលទៅស្រួលខ្លួនទៅខ្ញុំជួបដុកទ័រខ្មែរយើងដែលគាត់ត្រែតមកពីបារាំងយូរឆ្នាំដែរហើយខានជួបគាត់ប្រហែលជាជាង10ឆ្នាំហើយដឹងថាគាត់នៅអាចមានកិច្ចការងារបន្តទៀតអត់ទេកាលហ្នឹងគាត់ចាស់ដែរហើយគាត់មកបើកការពិនិត្យពីគ្រោះជំងឺនៅម្ដុំចកាដងគាត់ថាមនុស្សច្រើនណាស់ដែលមកជួបគាត់ហើយគាត់សាកសួរពីជំងឺពីគ្រោះជំងឺកាលហ្នឹងយើងសួរមកអស់ចិត្តសួរអីសួរទៅគាត់យកតែ20ដុល្លារហើយចាត់ទុកថាគាត់ប្រើវិជាជីវៈរបស់គាត់ចុងក្រោយសម្រាប់ជួយសម្រួលមនុស្សថោកណាពីគ្រោះមកអស់ចិត្តយើងស៊ូដេញមិនក៏ដោយ20ដុល្លារថោកហើយប្រៀបធៀបនៅស្រុកក្រៅនេះបណ្ដំដំដងជួបដុកទ័រម្ដងម្ដងថ្លៃភាកច្រើនគឺគាត់ជួបមនុស្សលេបឆ្នាំតពិសតពះអញ្ចឹងគាត់ថាអញ្ចឹងភាកច្រើនហ្នឹងគឺមនុស្សឈឺចិត្តហ្នឹងមុនអាឈឺកាយអត់សូវស្រួលខ្លួនចេះចុះចេះចុះទៅរត់ទិញឆ្នាំលេបអត់បានវិជ្ជាបញ្ជាអីត្រឹមត្រូវទេទៅទិញថ្នាំហ្នឹងហើយអាចខ្លះក៏ទៅជួបពេទ្យដែលចេះតែចិញ្ចឹមថ្នាំចឹងដែរណាក៏ថាមួយចំនួនធំប្រហែលជា20ទៅ 30% នៃអ្នកជំងឺដែលមកជួបគាត់គាត់សួរពីប្រវត្តិជំងឺសួរពីអាការៈហើយគាត់សួរពីរបៀបរស់នៅរបៀបហូបចុករបៀបហាត់ប្រាណឃើញទេគាត់សួរពីអ្នឹង
ឃើញគេចេះហ្នឹងគេមិនមែនទៅសួររស់ជាមកពីណាទេសួររស់បញ្ហាសួររស់របៀបដែលយើងរស់នៅខុសនោះរស់អាខុសខុសយើងកែអាខុសអស់ទៅវាសល់ស្អីមិនសល់អាត្រូវតែសភាពយើងរាល់ថ្ងៃគឺអូអ្នកណាខាងគាត់នៅផ្លូវវែងស្រេងបរិយពិភពថ្មីបាទបើគាត់នៅជំរាបសួរគាត់ផងនឹងជំរាបសួរវាយ៉ាងណាផងខ្ញុំក៏លែងពឹងអាឆ្នាំផ្ដេសផ្ដាសតាំងជួបគាត់ដែរឃើញមានឃើញស្អីផងយើងឈឺអាផ្លូវចិត្តនឹងយើងជាងភាកច្រើនគាត់អាតอมក៏មិនអោយតอมពេកគេថាតอมខ្លាំងពេកអត់ទេតអត់ខ្លាំងពេកក៏ងាប់ដែរគាត់ថាវាត្រូវមានខ្លះខ្លះបដូរគ្នាគាត់បញ្យល់ថាសរីរៈយន្តព្រះហៅសរីរៈយន្តរៀងរបស់យើងនឹងវា design មកនឹងវាចេះកាល់កាលេហើយឲ្យតែយើងដាក់សាំងដាក់ទឹកដាក់អីបើវាត្រឹមត្រូវតាមវាទៅវាជួយស្រួលច្រើនណាស់តែយើងចេះប្រឆាំងមួយវាហើយរួចជំនួយខាងក្រៅគឺថ្នាំនឹងឯងឯគាត់បញ្យល់ថាយើងល្បីហើយល្បីថានៅស្រុកបារាំងគឺជាស្រុកដែលថ្នាំពេទ្យល្អប៉ុន្តែក្នុងពេលដែលក្រសួងសុខាភិបាលទៅចុះពិនិត្យសវត្ថភាពថ្នាំគុណភាពថ្នាំរោងចក្រច្រើនណាស់ត្រូវបែនចោលចូលលោតែរោងចក្រដែលមិនបានបែនចោលឧទាហរណ៍សាងនៅប្រទេសផ្សេងដែលមិនមែនបារាំងឬក៏បារាំងហ្នឹងវាមិនបានបែនចោលវាផ្លាត់មកមិនវោវឹកឯងលេបថ្នាំហ្នឹងខ្ញុំមិនចាំទិន្នន័យឬក៏ស្ថិតិក្នុងមួយឆ្នាំដែលបែនថ្នាំចោលនៅបារាំងហ្នឹងក៏ថាច្រើនណាស់គាត់បញ្យល់ចេះគាត់បញ្យល់ថាអឌីគុណគិតមើលកាលហ្នឹងខ្ញុំនៅលោកទៅជួបគាត់ឌីគុណគិតមើលដើម្បីធ្វើរោងចក្រមួយត្រូវចំណាយអីខ្លះដើម្បីបានឆ្នាំហ្នឹងមិនមែនសុទ្ធតែសង្គ្រោះសុទ្ធទេគេរស់ស៊ីដែរតាធ្វើរោងចក្រមួយមិនត្រូវទិញដីមិនអស់លុយអកសាងអាគារមិនអស់លុយបំពាក់ឧបករណ៍ធ្វើជារោងចក្រផលិតមិនត្រូវអស់លុយទេដែរមានយកលុយទៅលើមេឃណាវាសិតតែ business គេទាំងអស់ហ្នឹងហ្នឹងសិតតែ business សិតតែចំនួនគេទាំងអស់ហ្នឹងអោបានរោងចក្រឲ្យមិនត្រូវរកអ្នកជំនាញមានអ្នកជំនាញមិនត្រូវរកវត្ថុធាតុដើមដើម្បីផ្សំឆ្នាំហ្នឹងត្រូវមានបុគ្គលិកត្រូវមានការអូច្រើនណាអញ្ចឹងឆ្នាំដែលគេលក់ហ្នឹងគឺជាចំនួនអញ្ចឹងមុននឹងប្រើឆ្នាំមួយមួយហ្នឹងគឺត្រូវមើលថាតើជំងឺរបស់យើងហ្នឹងវាគួរប្រើថ្នាំហើយឬនៅបើយើងនៅអាចជួយខ្លួនឯងបានទេធ្វើឲ្យអស់លទ្ធភាពសិនទៅហ្នឹងខ្លះជើងកៅមកទៅគាត់សួរផឹកទឹកហ្នឹងគ្រប់អត់ដែលហាត់ប្រានអត់អីអីចឹងទៅហើយគាត់មើលថ្នាំលេបគាត់ថាដល់ហ្នឹងមកវិន័យវិណាទេថ្នាំហ្នឹងដូចរោគថ្លើមរោគអីអាឡើងមេរោគច្រើនអីអីចឹងភាកច្រើនគាត់ថាមកជួបគាត់គាត់សួរប្រវត្តិហើយកំពុងតលេបថ្នាំហ្នឹងមេរោគឡើងរាប់សិបលានរាប់រយលានក៏មានដល់មកជួបគាត់គាត់សួរពីប្រវត្តិជំងឺអីអីអស់ចឹងទៅគាត់ថាឥឡូវ stop ថ្នាំហ្នឹងសិនស្អីគាត់ឲ្យលេបដែរមួយអាទិត្យក្រោយមកជួបខ្ញុំម្ដងទៀតអិនឲ្យធ្វើតាមគាត់ណាពីសម្រាប់ម៉ោងប្រមាណហូបអីហាត់ប្រានយ៉ាងម៉េចណាមកជួបគាត់ម្ដងទៀតទៅពិនិត្យឈាមឲ្យយកកណ្ដាស់មេរោគមកឲ្យគាត់ម្ដងទៀតណាជប់លេបថ្នាំទៅមេរោគចុះឯងហ្មងនៅពេលដែលដឹងរបៀបរស់នៅអញ្ចឹងតែ
យើងឥឡូវវាកើតជំងឺទាំងអស់គ្នាកើតជំងឺទាំងអ្នកឈឺកើតជំងឺទាំងគ្រូពេទ្យពេទ្យខ្លះណាហ្នឹងហើយមិនទាំងអស់ទេហើយក៏ពិបាកពិបាកបញ្យល់ពិបាកបញ្យល់គាត់ថាគាត់មកពីគ្រោះជំងឺមកជួយហ្នឹងគាត់សម្រាប់អ្នកមានបរិស័យដោយព្រះថាគេក៏មិនសូវជឿគាត់ម៉ែគាត់ថាពេទ្យកុហកអាហ្នឹងគេជឿច្រើនព្រោះមកជួបគាត់មិនងាយចាក់ថ្នាំមិនងាយឲ្យថ្នាំគឺគាត់សួរល្អិតល្អន់ដេញលេចកើតឲ្យវាចេញឲ្យអស់មកហ្នឹងហើយបានគាត់ថាសំខាន់ដឹងដោយពុទ្ធថាអញ្ចឹងពុទ្ធចង់ក្រោយបានតែត្រាស់ដឹងហ្នឹងរឿងជំងឺយើងក៏អញ្ចឹងដែរសំខាន់គឺដឹងហ្នឹងដឹងហ្នឹងសំខាន់ណាគាត់និយាយភ័យភ័យអាចភ័យពេកទេខ្ញុំសួរគាត់ចេះចុះឧទាហរណ៍ថាយើងពិនិត្យសុខភាពរាល់ខែអរាល់ឆ្នាំមួយឆ្នាំពិនិត្យម្ដងដូចថាមើលសញ្ញាថាវាកើតមហារីកអីអត់អញ្ចឹងគាត់ថាអត់ទៀងទេអាហ្នឹងគេប្រាប់ថាមិនទៀងទេពិនិត្យខែហ្នឹងថាអត់កើតខែក្រោយវាកើតក៏មានហ្នឹងកណាអ្នកពិនិត្យលោកម្ចាស់មកខែក្រោយកណាងាប់បាត់ក៏មានធម្មតាធម្មតាប្រយ៉ាងមកទៅថាដូចថ្នាំឃីម៉ូអីចឹងឃីម៉ូថេរ៉ាពីអីហ្នឹងកន្លែងផលិតតែមួយហ្នឹងចេញមកពីបារាំងចេញមកពីអីដូចគ្នាហ្នឹងខ្លះទៅចាក់ដល់សិង្ហបុរីស្អីហ្នឹងវាគ្មានលើសគ្នាគាត់ថាវាគ្មានលើសគ្នាតែសំខាន់យើងដឹងនៅស្រុកខ្មែរបើដឹងកន្លែងថ្នាំសុទ្ធដូចគ្នាមកម្ជុលតែបានដូចដល់300ដុល្លារផងណោះទៅសិង្ហបុរីរាប់ពាន់រាប់ម៉ឺនមកម្ជុលមកម្ជុលហ្នឹងណាប៉ិនសួរថាបើយើងដឹងវាល្មិចថាដឹងវាកាត់បន្ថយគុណភាពដូចតែគ្នាខ្ញុំចេះពីគាត់ខ្លះខ្លះអញ្ចឹងនិយាយខុសត្រូវអីលោកដុកទ័រជួយបន្ថែមបើដឹងហ្នឹងហើយអីពាក្យដែលខ្ញុំតែនិយាយខ្ញុំចេះពីគាត់ហ្នឹងគាត់ថាអីអ្នកមានខ្លាំងទៅសិង្ហបុរីអ្នកមានបង្គួរទៅថៃឡែទៅថៃអ្នកមានសំចៃទៅវៀតណាមអ្នកក្រលហាមើលស្រុកខ្មែរទីបុតដុតមកកញ្ចប់ដូចគ្នាហ្នឹងហើយជំងឺខ្លះទៅដល់ណាក៏វាមិនជាដែរទុំផ្លាញ់លុយស្អីហ្នឹងហើយហើយខ្ញុំទទួលព័ត៌មានពីគាត់មួយទៀតដូចមេរោគអីមេរោគថ្លើមអេវតិប B អីហ្នឹងអាហ្នឹងឆ្លងពីម្ដាយទៅទារកលឿនតាមរយៈការបៅដោះគាត់ថាអាហ្នឹងគ្រោះថ្នាក់ខ្លាំងហើយជំងឺហ្នឹងបើធំហើយបានឆ្លងអេពាកកន្លែងនេះខ្ញុំមិនពេលខ្ញុំជួបពីមិនដឹងថាពាករបស់គាត់ឬក៏ពាករបស់ពេទ្យដែលខ្ញុំជួបនៅបារាំងឯងខ្ញុំជួបពេទ្យច្រើនតែពាកនេះមិនដឹងថាពាករបស់គាត់មិនឬក៏ពាករបស់ពេទ្យនៅបារាំងដែលខ្ញុំជួបឯងនិយាយពីការឆ្លងជំងឺអេវតិបអីហ្នឹងបើសិនជាឆ្លងពីកំណើតអាយុដល់30ឆ្នាំហ្នឹងដល់ពេលស្លាប់ហើយអាហ្នឹងអាយុកាលវាប៉ុន្តែបើសិនជាធំហើយបានឆ្លងអាហ្នឹងផ្សេងអាចលេបថ្នាំលេបអីទៅរស់អង្គងឯងយូរទៀតតែបើថាឆ្លងតាំងពីងាមកអាយុកាល30ឆ្នាំហ្នឹងដល់ពេលវេលាហើយហើយដល់ពាក្យតទៅទៀតនេះជាពាក្យរបស់គាត់គាត់ថារឿងដែលខ្មែរយើងភាកច្រើនមិនដឹងឧទាហរណ៍ថាម្ដាយដែលកើតជំងឺអេវតិបហ្នឹងណារោគថ្លើមរោគអីហ្នឹងវាមិនងាយឆ្លងនៅក្នុងពោះទេ
ហ្នឹងហើយมันងាយឆ្លងតាំងពីក្នុងពោះហើយគឺកើតហើយនៅពេលដែលបើដោះឆ្លងតាមការបើដោះអាហ្នឹងគ្រោះថ្នាក់ឆ្លងនៅពេលបើដោះអញ្ចឹងបានបើម្ដាយហ្នឹងមានរោគសញ្ញាកើតជំងឺថ្លើមឬក៏អេបទីបអីហ្នឹងគេត្រូវចាក់សេរ៉ូមគេមានសេរ៉ូមសម្រាប់កូនងាហ្នឹងហើយហើយគាត់ប្រាប់ច្រើនណាស់សម្រាប់អ្នកដែលស្គាល់គាត់ហ្នឹងគាត់តែងតែប្រាប់ចឹងតែប៉និតទៅឃើញម្ដាយហ្នឹងមានអេបទីបអីអីហ្នឹងគាត់ឲ្យទៅកក់ឲ្យហើយនៅប៉ាសទ័រគាត់ថានៅប៉ាសទ័រមានអឺចឹងសំខាន់គាត់ប្រាប់អត់លាក់ឯកន្លែងណាមានកន្លែងណាមានកាលហ្នឹងខ្ញុំភ្លេចអស់មានប៉ាសទ័រមួយនៅណាទៀតគឺត្រូវតែចាក់សេរ៉ូមហ្នឹងតិចទេសម្រាប់ baby ហ្នឹងសម្រាប់កូនហ្នឹងចាក់មុនបើកើតមកភ្លាមគឺចាក់ដើម្បីអីដើម្បីកុំឲ្យឆ្លងជំងឺហ្នឹងតាមរយៈការបើដោះអីជាដើមហ្នឹងហើយអញ្ចឹងបានថាវិធីពេទ្យដើម្បីព្យាបាលបានហ្នឹងគឺរួចបញ្ហាមុនហ្នឹងហើយបែរមកព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាមាគាព្រះអង្គហ្នឹងគឺដឹកនាំយើងទៅរៀនយើងឲ្យមើលបញ្ហាមុនកុំឲ្យយើងមើលរោសុកមុនកុំឲ្យយើងមើលរោអាសេចក្តីសុកមុនរោវាមិនឃើញទេបំតន់រឿងរោគសញ្ញាផងព្យាបាលស្អីអញ្ចឹងហើយបានជាយើងប្រាថ្នាសេចក្តីសុកតាំងតាពីក្មេងរហូតដល់ចាស់នៅតែប្រាថ្នាដែរអត់ដែលឃើញវិធីព្យាបាលណាមួយឲ្យត្រឹមត្រូវដើម្បីកំណត់ដឹងសេចក្តីទុកហ្នឹងទេហ្នឹងហើយអញ្ចឹងបានថាផ្លូវមានមិនដើមមិនជាទោសរបស់ផ្លូវទេគឺជាទោសរបស់អ្នកវែងផ្លូវនឹងឯងស្រះទឹកមានអ្នកមិនចោះផឹកមិនជាទោសរបស់ស្រះទេគឺជាទោសរបស់នៅនោះឯងនេះជាពាក្យព្រះអង្គពាក្យហ្នឹងអញ្ចឹងឧបាយសម្រាប់កំណត់ដឹងសេចក្តីទុកហ្នឹងមានហើយនៅតាមរយៈព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងឃើញទេរាល់ការព្យាបាលសឹងតែវាមានខ្លះដែលថាជំនួយវីតាមីនអីតិចតួចទេថ្នាំវីតាមីនវាមិនមែនជាថ្នាំព្យាបាលទេគ្រាន់តែជំនួយទេតែថ្នាំព្យាបាលគឺថ្នាំសម្រាប់មេរោគអញ្ចឹងតួនាទីពេទ្យតួនាទីថ្នាំហ្នឹងគឺកម្ចាត់មេរោគមិនលេបទៅនឹងស្វែងរੋជាទេថ្នាំដែលស័ក្តិសិទ្ធិហ្នឹងមិនថ្នាំលេបទៅស្វែងរੋជាមកឲ្យយើងទេដូចគ្នាព្រះធម៌នេះដូចគ្នាបើកំណត់ដឹងទុកមិនបានទេសុខអត់ចេញមុខទេអញ្ចឹងបើកំណត់ដឹងទុកមិនបានទេសុខអត់ចេញមុខទេយើងនៅពីក្រោយសេចក្តីសុខរហូតហើយប្រាថ្នាសុខមកអាយុរហូតដល់ស្លាប់ទៀតមិនដែលឃើញសុខនឹងមិនផងប៉ុន្តែកាលណាដឹងថាទុកនឹងវាជារឿងធម្មតាជាតិទុកជារាទុកជាធិទុកមរណៈទុកសោកទុកបរិទេវៈទុកនឹងឃើញជាធម្មតាគ្រាន់តែឃើញទុកធម្មតាចិត្តនឹងធូរផ្សុយណ៎ដែលហៅថាអសុកចិត្តហ្នឹងក៏ត្រង់តែព្រមហ្នឹងមកបណ្ដោយលែងកន្ទុកកន្ទិញឥឡូវយើងមើលរឿងដូចជារឿងនាងកេសាកោតមីអញ្ចឹងមុនហ្នឹងនាងស្វ័យរស់សុករស់វាអត់ត្រូវកូនស្លាប់កូនតូចមួយស្លាប់ហើយបីកូនតរោអ្នកព្យាបាលកូនឲ្យជាតរោអ្នកជប់កូនហ្នឹងឲ្យជាមកវិញឃើញទេអញ្ចឹងដើររកបានទេអារត់តាមអំណាចតណ្ហារបស់យើងអញ្ចឹងរកបានទេអត់បីតាំងពីកូនទៅតែស្លាប់រហូតដល់កូននឹងរឹងរហូតដល់កូននឹងហើមពោះឡើងខៀវទៀតហើយនៅតែមិនបានទេពីព្រោះយើងស្វែងរកផលតាមអំណាចតណ្ហាហ្នឹងអត់ស្វែងរកតាមលក្ខណៈបញ្ញាហ្នឹងហ្នឹងហើយ
រហូតបានបរោះម្នាក់នឹងដឹងថាអូនាងនាងវែងមែនតើណាចឹងមានតែឲ្យទៅជួបព្រះសម្មាសម្ពុទ្ធបណ្ដោយទៅមានតែព្រះអង្គទេអាចជួយនាងបានលើតែជួយបានទៅមកទៅទៅប្រាប់ចឹងថាមានបរោះនឹងប្រាប់ថាមានតែព្រះអង្គទេដែលអាចជួយរឿងនឹងបានព្យាបាលកូននឹងបានព្រះអង្គថាត្រូវហើយមានតែតថាគតមែនក្រៅពីតថាគតជួយនាងបានទេប៉ុន្តែតថាគតជួយនាងបានត្រូវមានលក្ខខណ្ឌនាងតរក្របស្ពីពីសុំគេយកមកធ្វើឆ្នាំប៉ុន្តែត្រូវតរសុំផ្ទះណាដែលមិនធ្លាប់មានញាតិស្លាប់តែធ្លាប់មានបងប្អូនសាច់សាលហិតធ្លាប់ស្លាប់អានឹងឆ្នាំនឹងមិនស័ក្តិសិទ្ធិទេនាងដើរដើរដើរផ្ទះណាក៏ទៅទៅយាយគេស្លាប់ឯនោះទៅទៅតាគេស្លាប់ឯនោះទៅទៅកូនស្លាប់ស្លាប់ឃើញស្លាប់គ្រប់តភូមិគ្រប់តស្រុកនាងនឹងក៏បរិកម្មពាក្យថាក៏ទៅស្លាប់នឹងស្លាប់គ្រប់តកន្លែងណោះអូធម្មតាចឹងតាធម៌ដែលមានឈ្មោះថាអនិច្ចំទុក្ខំអនត្តានេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកស្រុកឬក៏ថាកន្លែងតំបន់ណាទេធម៌នេះសម្រាប់មនុស្សសត្វព្រមទាំងទេវតាមេព្រមទាំងអស់គ្រប់រូបតើណោះស្លាប់នឹងមានតែកូនអញណាណោះមនុស្សកើតមកស្លាប់តែអញ្ចឹងសត្វស្លាប់មកស្លាប់តែអញ្ចឹងឃើញដល់តួស្លាប់នឹងធម្មតាជាមរណៈទុកឃើញតែធម្មតាព្រោះតែនាងថយមកគិតរឿងទុកនឹងអត់គិតរឿងសោកទេមកគិតថាទុកនឹងទុកធម្មតាអញ្ចឹងតើណោះក៏បីកូននឹងយកទៅកប់ទៅហើយក៏ដើរខ្លួនឯងនឹងឈប់យំឈប់អីទៅជួបព្រះសម្មាសម្ពុទ្ធក៏បួសសម្រាប់ព្រះអរហន្តទៅបើនាងមិនកំណត់ដឹងទុកទេចុងយើងមកណាវិញអឺមកកន្លែងទុកមែនសើភ្នោខ្មោចកន្លែងនិយាយអត់ដឹងផ្លូវហ្នឹងហើយហ្នឹងហើយមកដល់កន្លែងកប់សពខ្ញុំស្មានទៅផ្ទះមិញហ្នឹងនេះវាលនេះទៅវាលខ្មោចនេះវាលសំវាលសិលវាលអ្នកធ្លាប់រស់មកដេកឃើញទេបើកេសាកោតមីនឹងស្វែងរកសុខដែលចង់ជួបជុំកូននឹងវិញសុខព្រោះថាបើកូននឹងរស់វិញបានសុខមកជីវិតនាងរស់មិនបានទេរស់មិនបានឡើយព្រោះហេតុវាកើតមកអស់បច្ច័យរបស់វាលត់ទៅត្រូវស្លាប់ស្លាប់ហើយប៉ុន្តែខណៈដាក់ថយមកវិញចាប់ហ្វ្រាំងបន្តិចថយមកវិញមករស់អាកលឹះខាងដើមនេះគឺទុករបស់សត្វលោកនឹងវាល្មិចបានដឹងថាទុកស្វាគ្នាធម្មតាចឹងសោះក្រណមកឃើញទុកធម្មតាអញ្ចឹងនាងដើរដោយលែងសោកសៅទៅរកព្រះសម្មាសម្ពុទ្ធឃើញឯនេះទេអញ្ចឹងបើថាសុខនឹងមានស្រាប់ទេបងប្អូនប៉ុណ្ណោះតែយើងរត់រោវាមិនដឹងរឿងបានយើងចេះតែខ្វះរហូតហ្នឹងប៉ុន្តែបើសិនជាយើងមកសិក្សាពីហេតុរបស់វានោះដូចគ្នានឹងខ្ញុំលើកពីរឿងពេទ្យនោះគេអត់ទៅស្វែងរកជាទេគេអត់ផលិតចំណាយលុយរាប់លានដុល្លារទៅផលិតឧបករណ៍ពិនិត្យរោគជាទេមានតែឧបករណ៍ពិនិត្យរោគទៅអាចព្យាបាលរោគអស់រោគគឺជានឹងឯងបើនៅរោគប្រាថ្នាជាមិនក៏អត់ជាដែរទុកចឹងដែរមកពីមិនដឹងទុកទេបានចេះតែកើតទុកតែបើដឹងទុកថាធម្មតាហើយគ្រាន់តែអន់ទុកគឺសុខនឹងឯងវាមានថ្ងៃទៀតមិនចឹងចឹងមកដល់ផ្ទះរោគនេះអានេះប្លង់រឹងហ្នឹងហើយនេះបងប្អូនឃើញទេ
វាមិនមែនតែស្រុកយើងណាស្រុកណាក៏ស្លាប់ដែរនេះហ្នឹងហើយអឺភ្នោវែងវែងអ្នកមានគេជួលកន្លែងថ្លៃថ្លៃអាហ្នឹងសានអ្នកស្លាប់រស់ទៅបើកឡានចឹងបើកមកជុំនេះបងប្អូនសានអ្នកស្លាប់រស់នេះហ្នឹងអានេះគេអាចកប់ល្វែងល្វែងចឹងថ្លៃរាប់ម៉ឺនដុល្លារបាទកន្លែងនេះហៅអី Springvale Cemetery អឺ Botanic ទៅអូធម្មជាតិអឺទៅយើងអីនោះហ្នឹងហើយចុងក្រោយមានអីមិនសុំបានប៉ុណ្ណឹងទៀតបងបានអីទៅបានអីទៅមិនដែលគិតរឿងហ្នឹងផងអានេះសម្រាប់អ្នករស់គេរៀបចំទេអានេះហ្នឹងបាទនេះហូមានចិនណាចិនក៏ស្លាប់អញ្ញេះណែប្លង់រឹងច្រើនណាស់នៅមានកប៉ែកកប៉ុកតូចតូចតាមណែខ្លៃប្លង់រឹងស្រុកគេបងប្អូនណែប៉ិនស្រួមស្រួលមិនសិក្សានោះមកជិះពាក់អាហ្នឹងទៀតអញងាប់ទៅបានប៉ុណ្ណឹងអត់អាហ្នឹងបញ្ហាទៀតអាហ្នឹងអ្នករស់គេគាត់រៀបចំឲ្យវាស័កសមដូចថាអឺកុំឲ្យវាពិបាកពេកអីប៉ុណ្ណឹងកុំឲ្យ feeling កំសត់មិនកំសត់ហ្នឹង feeling អ្នករស់ទេអារម្មណ៍អ្នករស់ទេតែអ្នកដែលចែកឋានហើយមិនមែននៅនឹងទេទៅតាមយថាកម្មហើយអូមែនគេដាក់រូបម៉ូតូសង្ស័យអ្នកប៉ុណ្ណឹងម៉ូតូហ្នឹងចុះចង់តិចក៏បានហ្នឹងរកកន្លែងចតហ្នឹង